នៅក្នុងភូមិនេះមានអ្នកណាមិនស្គាល់យើងខ្លះហាមកដើរលេងផឹកស៊ីវាយគ្នាអោយអួយហ្មងបើអ្នកណាបានធ្វើប្តីមិនដឹងជាល្អប៉ុណ្ណានោះទេនេះហើយការងាររបស់យើងរាល់ថ្ងៃហ្នឹងដើរលេងផឹកស៊ីវាយគ្នានឹងហើយបើមិនបានវាយមួយថ្ងៃទេយើងដេកមិនលក់នោះទេមួយថ្ងៃយើងរវល់សឹកអីហើយគ្មានពេលនឹងចូលផ្ទះផងរឿងកូនទំនើងនៅក្នុងភូមិមួយមានគ្រួសារមួយមានកូនប្រុសម្នាក់ឈ្មោះចត្រាជាក្មេងទំនើងក្នុងភូមិមិនចេះស្ដាប់ឪពុកម្ដាយប្រដៅសោះឡើយនៅផ្ទះរបស់ចត្រាកូនប្រុសនេះកូនធំហើយកូនក្រឡេកមើលមិត្តភ័ក្តិចំនួនកូនមើលមានអ្នកណាគេនៅដើរលេងសប្បាយដូចកូនដែរទេនេះពុកម៉ែចាស់ហើយកូននៅចង់ឲ្យពុកម៉ែនៅធ្វើការរកលុយចិញ្ចឹមកូនទៀតឬកូនសម្លាញ់មិនហើយកូនប្រុសឈប់ដើរលេងកែខ្លួនទៅណាកូនមិនទាន់ហួសពេលទេណាកូនបានហើយពុកនឹងម៉ែកុំនិយាយច្រើនពេកខ្ញុំធុញណាស់នេះខ្ញុំធំហើយខ្ញុំក៏ចេះគិតដែរមិនបាច់ប្រដៅខ្ញុំមើលតែខ្ញុំនៅកូនក្មេងទៀតទេតែកូនមើលទាំងវើកូនរាល់ថ្ងៃនេះទៅមើលកូនបានធ្វើអ្វីខ្លះមួយថ្ងៃឃើញតែដើរលេងផឹកស៊ីមិនគិតរកការងារធ្វើទេចុះនេះការងារខ្ញុំហើយតើដើរលេងផឹកស៊ីរាល់ថ្ងៃនេះហើយពុកនឹងម៉ែមិនឃើញទេអីមួយថ្ងៃខ្ញុំរវល់សឹងស្លាប់ទៅហើយនៅថាខ្ញុំគ្មានការងារទៀតមកកុំនិយាយច្រើនអីមានលុយទេខ្ញុំយកទៅដើរលេងជាមួយមិត្តភក្តិរបស់ខ្ញុំថ្ងៃនេះផងចត្រាជាក្មេងក្បាលរឹងពុកម៉ែនិយាយប្រដៅមិនដែលស្ដាប់សោះឡើយងាកមកភក្ត្រាវិញជាកូនល្អតាមគន្លងធម៌ម្ដាយឪពុកនិងមិនដែលធ្វើឲ្យម្ដាយឪពុករបស់គេខកបំណងសោះឡើយនៅផ្ទះរបស់ភក្ត្រាម៉ែកូនមកពីចំការវិញហើយមកវិញហើយមែនទេកូនយ៉ាងមិនដែរកូនថ្ងៃនេះហត់ខ្លាំងទេមិនអីទេអ្នកម៉ែត្រឹមការងារប៉ុណ្ណឹងមានហត់អីទេពុកនិងម៉ែខិតខំធ្វើការចិញ្ចឹមកូនមកយូរហើយកូនធ្វើតែប៉ុណ្ណឹងមានតែហត់អីនោះម៉ែនិយាយអញ្ចឹងមិនយូរទៀតទេបន្លែយើងនឹងអាចប្រមូលផលលក់បានហើយពិតជាល្អណាស់កូនម៉ែពិតជាសំណាងណាស់ដែលមានកូនប្រុសស្ដាប់តាមគន្លងធម៌ការព្រានប្រដៅរបស់ពុកម៉ែដូច្នេះម៉ែអាណិតអ្នកសែមដល់ហើយដែលមានចត្រាជាកូនមិនដែលចេះស្ដាប់ការអប់រំណែនាំរបស់ឪពុកម្ដាយគេទេតែងតែដើរលេងសប្បាយជាមួយមិត្តភក្តិគេស្ទើរតែរាល់ថ្ងៃខ្ញុំក៏ស្គាល់ចត្រាដែរអ្នកម៉ែកាលពីមុនគេមិនអញ្ចឹងទេតែដោយសាររាប់អានមិត្តភក្តិខុសនាំឲ្យគេដើរផ្លូវមិនល្អចាំមើលពេលកូនបានជួបគេចាំកូនជួយណែនាំគេអ្នកម៉ែគេក៏ជាមិត្តភក្តិនឹងកូនកាលពីនៅរៀនដូចគ្នាចាស់កូនល្អណាស់កូនឃើញមិត្តដើរផ្លូវខុសចេះជួយណែនាំទៅណាកូនប្រុសអញ្ចឹងកូនឆាប់ទៅងូតទឹកចេញទៅបន្តិចទៀតពុកឯងមកពីចុងភូមិវិញនឹងអានហូបបាយជុំគ្នាស៊ីណានិងបុរីជាមិត្តរបស់ចត្រាពួកគេមិនគិតធ្វើការងារអីសោះឡើយគិតតែជុំគ្នាដើរលេងផឹកស៊ីនិងបង្កអំពើហិង្សាវាយគ្នាជារឿយមើលនៅក្នុងភូមិនេះមានអ្នកណាមិនស្គាល់យើងខ្លះហាមកដើរលេងផឹកស៊ីវាយគ្នាអោយអួយហ្មងបើអ្នកណាបានធ្វើប្តីមិនដឹងជាល្អប៉ុណ្ណានោះទេគេស្គាល់ហើយទៅមកស្រុកភូមិនឹងមានអ្នកណាមិនស្គាល់ឯងនោះបើដើរវាយគេតាំងពីដើមភូមិដល់ចុងភូមិហើយនោះវាយមិនថាក្មេងមិនថាចាស់សោះឡើយអាកូនមួយនៅចុងភូមិថ្ងៃមុននោះគ្នាមិនចង់វាយនោះទេតែឯងមើលមុខវាទៅវាឌឺពេកក៏បដៅវាឲ្យស្គាល់ថ្នាំខ្លាំងម្ដងទៅហើយឮថាកូននឹង3ក្បាលផងឯងប្រយ័ត្នគេប្តឹងណាប្តឹងអីវាមិនស្គាល់ទេឯងនឹងចត្រាពាក់ម៉ាស់នឹងយើងគ្រាន់បដៅក្មេងតាកុំឲ្យវាឆ្លើយរំឌឺដាក់សេរីចាស់ហ្នឹងណាបើអញ្ចឹងល្អហើយបើគេស្គាល់ដឹងតែចប់ហើយស៊ីណាឯងនឹងចត្រានិយាយអញ្ចឹងបុរីឯងមានលុយនៅសល់ខ្លះទេតោះទៅដាក់មកតយអីយើងដូចជាខានយូរហើយនេះដូចជាជូមាត់មិនទេមានមកពីណាបើថ្ងៃមុនផឹកអស់បាត់ហើយចាញ់លបែងទៀតចាំមើលសួរអាចត្រាមើលក្រែងវាមានលុយចាំមើលសួរអាចត្រាមើលអាពីរនាក់ថ្ងៃនេះចង់ទៅណាទេ
គ្នាមានលុយហ៎ល្អណាស់ហាអញ្ចឹងយើងទៅកន្លែងចាស់ទៅគ្នានឹងស៊ីណាកំពុងតែជូរមាត់ផងនេះតោះទៅរកដាក់តិចមានអីគ្នាមានលុយតាដាក់មកសបាយទៅថ្ងៃនេះចេញពីផឹកចង់ទៅណាទៀតក៏បានដែរចាំគ្នាអ្នកផេតោះទៅអញ្ចឹងនិយាយគ្នាហើយពួកគេក៏ដើរចេញទៅ ខ្ញុំបានទទួលដំណឹងមកថាក្នុងភូមិយើងនេះមានក្មេងៗទំនើងបងធំបងទូចដើរវាយគ្នាបង្កអំពើហិង្សាស្ទើរតែរាល់ថ្ងៃបើអញ្ចឹងពួកយើងគួរធ្វើយ៉ាងណាដែរហើយដឹងថាជាកូនអ្នកណាអីហើយនៅបើតាមគ្នាយើងឲ្យការមកនោះគឺមានក្មេងទំនើង3នាក់នៅក្នុងភូមិយើងនេះតែងតែដើរវាយគេដល់ណាវាយគេដល់ទីនោះយើងចាំទៅហៅមកអប់រំចេញម្ដងអញ្ចឹងយើងឆាប់កំណត់មកសញ្ញាហៅមកអប់រំចេញម្ដងកុំឲ្យនៅតែប្រហើនដើរវាយគេឯងដូចឆ្នេះទៀតត្រូវហើយបងភក្ត្រាមានដឹងអត់ថាចត្រាដែលជាមិត្តយើងកាលពីទូចឥឡូវគេប្លែកណាស់រាប់អានមិត្តមិនល្អដើរលេងនិងបង្កអំពើហិង្សាស្ទើរតែរាល់ថ្ងៃខ្ញុំបារម្ភណាស់បងគេក៏ធ្លាប់ជាមិត្តរបស់យើងដែរបងដឹងតាចរិយាយើងចាំជួយណែនាំគេពេលបានជួបគេណាចត្រាគេកាន់តែជ្រុលខ្លួនហើយដោយសារតែការរាប់អានមិត្តនេះហើយធ្វើឲ្យមនុស្សល្អម្នាក់ត្រូវបានកែប្រែអត្តចរិតស្ទើរតែទាំងស្រុងមែនហើយបងយើងចាំជួយណែនាំគេឲ្យដើរផ្លូវត្រូវវិញណាបងខ្ញុំអាណិតពុកម៉ែគាត់ណាស់មិនដឹងពួកគាត់ពិបាកចិត្តប៉ុណ្ណានោះទេនៅតាមផ្លូវណែចត្រានេះឯងកំពុងទៅណានឹងយើងមានរឿងចង់និយាយជាមួយឯងបន្តិចនេះអ្នកទាំងពីរមានការអីជាមួយខ្ញុំមែនទេហើយនេះនៅស្គាល់ខ្ញុំរាប់អានខ្ញុំដែរខ្ញុំស្មានតែអ្នកទាំងពីរភ្លេចខ្ញុំបាត់ហើយអ្នកទាំងពីរមានរឿងអីឆាប់និយាយភ្លាមមកខ្ញុំកំពុងតែប្រញាប់ទៅជួបមិត្តរបស់ខ្ញុំផងនេះកុំនិយាយអញ្ចឹងយើងមិនដែលភ្លេចមិត្តទេមានតែឯងទេដែលភ្លេចមិត្តហើយរាប់អានមិត្តថ្មីនឹងផ្លាស់ប្ដូរអត្តចរិតទាំងស្រុងកាលពីមុនឯងមិនមែនជាមនុស្សបែបនេះនោះទេពិតមែនហើយបងចត្រាកាយខ្លួនទៅបងនឹងមិនតាន់ហួសពេលនោះទេបងឈប់ដើរលេងមានបាក់ពួកប្រើអំពើហិង្សាទៀតទៅណាបងអាណិតពុកម៉ែបងផងគាត់ចាស់អស់ហើយបងគួររកការងារធ្វើរកលុយមើលថែពុកម៉ែបងទើបជាកូនល្អណាបងមិត្តភក្តិរបស់បងទាំងនោះកាន់តែនាំបងដើរផ្លូវខុសហើយត្រូវហើយបើឯងមិនបានជួយអីពុកម៉ែឯងទេសូមកុំធ្វើឲ្យពួកគាត់ពិបាកចិត្តលើឯងអីភ្ញាក់ខ្លួនឡើងការដើរលេងមានបាក់ពួកបងធំបងតូចវាយគ្នានេះជាអំពើមិនល្អទេមានឱកាសកែខ្លួនឆាប់ដកខ្លួនចេញទៅយើងនិយាយនេះក្នុងនាមជាមិត្តរបស់ឯងមិនចង់ឃើញឯងកាន់តែជ្រុលខ្លួនរហូតដកខ្លួនមិនរួចនោះទេបានហើយពួកឯងកុំមកប្រដៅយើងចេះគិតខ្លួនឯងហើយឪពុកម្ដាយយើងប្រដៅយើងមិនស្ដាប់ផងចុះពួកឯងនឹងស្អីហ៊ានមកប្រដៅយើងផងនេះហើយការងាររបស់យើងរាល់ថ្ងៃហ្នឹងដើរលេងផឹកស៊ីវាយគ្នានឹងហើយបើមិនបានវាយមួយថ្ងៃទេយើងដេកមិនលក់នោះទេមួយថ្ងៃយើងរវល់សឹកអីហើយគ្មានពេលនឹងចូលផ្ទះផងបងចត្រាមិនដាច់ក៏បងនិយាយដូច្នេះបងត្រូវគិតដល់ឪពុកម្ដាយរបស់បងពួកគាត់ចាស់ហើយពួកគាត់បារម្ភពីបងណាស់ហើយពួកយើងជាមិត្តរបស់បងនេះក៏មិនចង់ឃើញបងដើរផ្លូវកាន់តែខុសខ្លាំងជាងនឹងទៀតដែរបានហើយជិះផ្លូវយើងប្រញាប់ទៅជួបមិត្តភក្តិរបស់យើងនេះខាតពេលមែនពួកនេះនៅផ្ទះរបស់ចត្រាកូនប្រុសអ្នកភូមិបានប្រាប់ម៉ែថាកូនដើរវាយគេទៀតហើយមែនទេមិនដេចកូននៅតែធ្វើដូច្នេះម៉ែនិងពុកពិតជាអស់សង្ឃឹមនឹងកូនខ្លាំងណាស់ពុកនឹងម៉ែចិញ្ចឹមកូនបានតែរូបកាយតែអត្តចរិតរបស់កូនវិញម៉ែនិងពុកមិនអាចចិញ្ចឹមបានទេមិនដេចកូនមិនចេះគិតថាអ្វីខុសអ្វីត្រូវសោះអញ្ចឹងកូនមកពីអាមួយនឹងវាឌឺខ្ញុំពេកអញ្ចឹងហើយខ្ញុំក៏វាយវាចេញម្ដងទៅឲ្យវារៀងថ្ងៃក្រោយម៉ែខកបំណងនឹងកូនខ្លាំងណាស់មិនដេចកូនធ្វើឲ្យពុកម៉ែពិបាកចិត្តបែបនេះកូនមើលភក្ត្រាដែលធ្លាប់ជាមិត្តភក្តិរបស់កូនមើលគេចេះដើរលេងវាយគ្នាដូចកូនទេមួយថ្ងៃគេខិតខំរកស៊ីធ្វើការ
ចិញ្ចឹមពុកម៉ែរបស់គេមិនដាច់កូនមិនយកគំរូគេផង ពុកម៉ែកុំនិយាយច្រើនពេកមនុស្សម្នាក់មានចំណង់ចំណូលចិត្តផ្សេងគ្នាឲ្យធ្វើតាមគេយ៉ាងម៉េចកើតបើយើងមិនចូលចិត្តផងហ្នឹងរាល់ថ្ងៃនេះខ្ញុំរវល់ដើរវាយគ្នាគ្មានពេលនឹងចូលផ្ទះផងឲ្យធ្វើការអីទៀត និយាយចប់គេក៏ដើរចេញទៅទុកឲ្យឪពុកម្ដាយគេនៅឈរពិបាកចិត្តតែឯង បានហើយម៉ែវាកុំគិតច្រើនពេកខ្ញុំជឿថាថ្ងៃណាមួយចត្រានឹងអាចផ្លាស់ប្ដូរបាន មួយខែកន្លងផុតទៅ ឥឡូវនេះយើងកំណត់មុខសញ្ញាបានច្បាស់ការហើយគឺចត្រាកូនមីងសែមពូព្រឿងនិងបាក់ពួកនឹងហើយដែលតែងតែដើរបង្កអំពើហិង្សានៅក្នុងភូមិជាប្រចាំមែនហើយក្រុមពួកនេះហើយដែលតែងតែបង្កអំពើហិង្សានៅក្នុងភូមិអញ្ចឹងយើងឆាប់ចុះទៅចាប់ពួកគេមកប្រមានឲ្យបានលឿនព្រោះកុំឲ្យពួកគេដឹងខ្លួនទាន់ត្រូវហើយអ្នកភូមិបានប្តឹងមកជាហោហែពេលនេះយើងច្បាស់ការហើយតែប៉ុណ្នេះមិនឲ្យពួកគេរួចខ្លួនទេត្រូវតែមានវិធានការហើយ ចត្រានិងបាក់ពួកត្រូវបានប៉ូលីសឃាត់ខ្លួនពីបទបង្កអំពើហិង្សានៅផ្ទះរបស់ចត្រា សូមទោសផងពុកម៉ែខ្ញុំបានធ្វើឲ្យអ្នកទាំងពីរខកចិត្តខ្លាំងណាស់កូនមិនដែលស្ដាប់ការព្រានប្រដៅរបស់ពុកម៉ែកូនសន្យាថានៅពេលដែលកូនមានសេរីភាពវិញកូននឹងកែប្រែខ្លួនធ្វើជាមនុស្សល្អខិតខំរកលុយមើលថែពុកម៉ែ ដឹងកំហុសចេះកែខ្លួនជារឿងល្អណាស់កូនពេលមានសេរីភាពវិញកែប្រែខ្លួនណាកូនម៉ែនឹងរងចាំកូន អញ្ចឹងខ្ញុំសូមនាំខ្លួនចត្រានិងបាក់ពួកទៅសិនហើយណាពូមីង